មកជួយហាត់ទេបងវាយស្ទើបអប់អត់វាយគប់បងគប់អត់ស៊ីបាទអញ្ចឹងបាទគាត់ធ្លាប់ដឹងកីឡាករ3រូបហ្នឹងបាទគប់មិនស៊ីទេបាទមានសេវាលើចេញពីបាទផានិតបាទផានិតអ្នកលេងសវិធ្ងន់ហ្នឹងណាទៅវ៉ៃវ៉ាវធ្ងន់ធ្ងន់មែនបាទផានិតល្អមែនតែប្រិមត្តយើងបាទផានិតនេះដៃគូបាទឆៃណាកាពីម្សិលមិញហ្នឹងបាទសវ័តទៅឲ្យពីផានិតអាយ៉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 ាអូយបាទបាទបាទបញ្ចូលធ្នោបាទនេះបោះឆ្វាច់ហើយអូយបញ្ញាមកក្របនេះបើចេញក្រៅទៅហើយបាទបន្ទុក5ទល់នឹង4បាទចូលកញ្ញាំបាទលីឲ្យរ៉ាពីតអាយ៉ាបាទចូលស្វេលីម៉ាទីអូបាទលើកឲ្យម៉ាប់ឆ្វេងល្អមែនទែនបាទសេវានេះមកចូលធ្នោល្អបាទនេះលើកឲ្យបញ្ញាបញ្ញាជួបបងផានិតអូចូលស្វេទៀតដល់ហើយបាទលើកឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងខ្សែត្រង់ទៅបាត់បាទទៅបាត់ហើយបាទសម្រាប់លេខចេញពីម៉ាប់ឆ្វេងមកចូលធ្នោឆ្វេងទៅបាត់ហើយបងណាបាទបន្ទុក8ទល់នឹង4ដូលីងបងប្អូន84បាទលេខនេះសេវាលើកចេញពីម៉ាប់ឆ្វេងបាទម៉ាប់ឆ្វេងយ៉ាចេះប្រេងទៀតប្រេងបងប្អូនយើងកំពុងទស្សនាបាទសេវាទៅឲ្យពីម៉ាប់ឆ្វេងខ្សែត្រង់មកជួកញ្ញាំឆ្វេងបាទលើកឲ្យបញ្ញាបញ្ញាបដូរចកេះលើអាកាសមកគ្រប់នេះល្អមែនទែនបាទបញ្ញានេះតូចទេមិនធំទេបងណាបាទតូចអត់ធំទេតូចញីបគេតូចញីបបងប្អូនតូចញីបតែបាំងពីគាត់វាយលើបាំងនេះហ៎អូនិយាយថាមិនសារបញ្ញាអត់បានទេបងប្អូនបាទមិនសារបានទេបាទទាំងផ្លែសវិបរគាត់ណាបើលេង1គីឡូតូចតូចវិញណាងាប់គោងាប់កបៃអស់ហើយបាទសវិតែគាត់ប៉ះម៉ាប់ឆ្វេងសវិគាត់ល្អតែខូចច្រើនបាទឥឡូវនេះសេវាលើកចេញពីបាទផានិតបាទផានិតមកឲ្យផានិតបាទផានិតផានិតមកជួទ្រពម៉ាប់ឆ្វេងបាទខ្មៅលើកឲ្យម៉ាប់ឆ្វេងបោះចាក់អន្ទងអស់ដល់បាល់ធ្លាក់ហើយបានបាទផ្ដួលខ្លួនមកចាក់បាទគេថាចាក់តម្រងបាទចាក់តម្រងនេះគឺតម្រងមិនឲ្យគេស្ដីបន្ទោសបាទបាទលេសវាលើកលើកទៅបាទចូលធ្នោអត់នៅទេបាទបញ្ញាបាទម៉ាប់ឆ្វេងបាទគាត់សប្រើសវិស្ទើបអស់របស់គាត់ល្អណាបងប្អូនគាត់ថាបើសិនជាគប់3ហ្នឹងបាទជាមិនស៊ីទេបាទគប់មិនស៊ីហ្មងម៉ាប់ឆ្វេងហាត់ទេបងវាយស្ទើបអស់អត់វាយគប់បងគប់អត់ស៊ីបាទអញ្ចឹងបាទគាត់ធ្លាប់ដឹងកីឡាករ3រូបហ្នឹងបាទគប់មិនស៊ីទេបាទមានតែស្ទើប្រអប់ទេអាចស៊ីខ្លះបាទបន្ទូឡើង9ទៅហើយបាទ9 6 9ទល់នឹង6បាទ9 6បាទសេវាលើកចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងទៅឲ្យបាទចូលធ្នោបញ្ញាបាទនេះលើកឲ្យឆ្វេងបាទច្រកបាំងដែរហើយបាទលេខសេវាលើកចេញពីបាទផានិតផានិតផានិតមកឲ្យខ្សែត្រង់មកចូលត្រង់យូអូយបាទលើកឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងបោះទៅក្រោយមកយកបានបាទនេះឲ្យអយូយពេជ្របាទវាយចូលសវេលីម៉ាទីអូបាទតឡប់បែកបោះឲ្យម៉ាប់ឆ្វេងអត់ឆ្លងបាទអត់ឆ្លងទេបាទលេសវាលីចាញ់ពីផានិតផានិតនៅមកស៊ីម៉ាប់ឆ្វេងបាត់ហើយស៊ីម៉ាប់ឆ្វេងបាត់ទៅហើយបងប្អូនបាទសវ៉ាពីផានិតបាទបន្ទុក8ទល់នឹង9ផានិតឈូខ្លៃបាទចូលធ្នោម៉ាប់ឆ្វេងបាទនេះលើកឲ្យម៉ាប់ឆ្វេងអូយបាទ
វ៉ាវបាយសេវាលើកចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងទៅហាហើយទៅបាត់ទៀតហើយបញ្ញាចាប់សេវាស្ទើរប្រអប់ម៉ាប់ឆ្វេងអត់បានទេបងណាបាទម៉ាប់ឆ្វេងនេះបាទផ្លែបើគាត់មិនត្រឹមតែលោតគប់ទេបាទសំបីតែសេវីស្ទើរប្រអប់បើគាត់ក៏អត់ស្មោលដែរបាទអត់ស្មោលដែរថាលោតគប់ទៅអត់ស្មោលឥឡូវនេះស្ទើរប្រអប់ហឺតតែអត់ស្មោលទៀតល្អបងប្អូនបាទម៉ាប់ឆ្វេងគាត់មាន2ច្រកគប់មិនស៊ីវាយស្ទើរប្រអប់ស្ទើរប្រអប់មិនស៊ីគប់បាទសេវាទៅហើយទៅហើយស៊ីសេវាមួយទៀតបាទ11ទល់នឹង8អូបាទម៉ាប់ឆ្វេងម៉ារ៉ូនេះសាច់បាទបាទសេវាល្អពេកបាទទស្សនាបន្តទៀតបងប្អូនបាទម៉ាប់ឆ្វេងសេវាល្អបាទអូយបាទគាត់វាយចោលលេងបាទវាយចោលវាយសានទេបើវាយមែនតើគាត់វាយចូលទេបាទហើយទស្សនាបន្តបាទណាបាទយើងគិតថាបងប្អូនយើងទស្សនានៅទីនេះវិញក្រែលដែរបាទទស្សនាបន្តបងប្អូនយើងបាទសេវាទៅហើយអឺបាទម៉ាប់ឆ្វេងសេវាដើរអត់ចូលផ្ទះសេវាដើរអត់ចូលផ្ទះទេនិយាយចំដូចអ្នកកាន់សេវាដែរបាទវិញដល់គេសើចគេថាមានផ្ទះណាដាក់ឲ្យចូលលើហ្នឹងបាទមានផ្ទះចូលទេបាទមានតារាងបាល់បាទសบายបាទសบายបាទអត់ចាំបាទសบายស្អាតនេះណាបាទសេវាទៅឲ្យពីម៉ាប់ឆ្វេងទៅចូលធ្នោបញ្ញាបាទនេះលើកឲ្យរ៉ាពីតអូយបាទនិយាយចំទៅផានិតឲ្យតឡើងរ៉ាពីតមកក្រុមក្រុមគឺញាក់សាច់បាទញាក់សាច់បាទលេខសេវាលើកចេញពីផានិតបាទបន្ទុក8ទល់នឹង12ផានិតមកតាក់សំណាញ់បាទសេវាទៅឲ្យទៅឲ្យបាទចូលធ្នោល្អមែនទេបញ្ញាបាទលើកឲ្យបញ្ញាដៃបាទដៃស្មាត់យូបាទដៃស្មាត់យូបាទសេវាមកអើយអូយបញ្ញាបដូរមកវាយសវិវិញណាបងប្អូនបាទបញ្ញាបដូរមកវាយសវិហើយបាទសវិលឿនណាបងប្អូនអើយបាទសេវាលើកជំពីបញ្ញាបន្តបញ្ញាមកបន្តចូលត្រាប់ map ឆ្វេងបាទលើកឲ្យ map ឆ្វេងម៉ាប់ឆ្វេងបែកបាំងឲ្យចូលក្បាលបាទវាយចូលក្បាលអេះញញអេះញ៉ៃបាទចូលក្បាលអត់ឈឺដែរណាប្រិមិត្តយើងបាទសវាលើកចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកចូលកញ្ញាំឆ្វេងល្អបាទនេះលើកឲ្យបញ្ញាត្រាវែកໄលអត់ឆ្លងទេបន្ទូលឡើង13បាទ13ទល់នឹង9បងប្អូនបាទស្រាប់បន្តសវាពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងចេញក្រៅបើចេញមកក្រៅបន្តិចបងប្អូនណាបាទបាទសេវាលើកមកឲ្យពីបញ្ញាវតៈសំណាញ់បាទសេវាលើកចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកជួបបញ្ញាល្អបាទនេះលើកឲ្យអូផានិតវាយកាត់ល្អបងប្អូនបាលីម៉ាទីអូបាទចតិតគូចាំតែម្ដងប៉ុន្តែក៏ណាយកអត់បានបាទសេវានេះមកបាទចេញក្រៃឆ្ងាយមែនតើបាទសេវាទៅតាក់សំណាញ់ទៅហើយម៉ាប់ឆ្វេងបន្ទុក13ដូបាទសេវាលើកចេញពីផានិតបាទចូលទៅដល់ម៉ាប់ឆ្វេងវលីម៉ាទីអូលើកឲ្យអូយបាទផានិតបាទសេវាលើកចេញពីម៉ាប់ឆ្វេងទៅអត់ឆ្លងទៀត
បាទប៉ះបន្តិចមែនណាបាទបាទស្វាលេចេញពីផានិតបាទដូផានិតដាក់វាយសវីវិញហ្នឹងប្រិមិត្តយើងបាទដាក់ផានិតវាយសវីវិញហ្នឹងមកឲ្យទៅបោះពីងអូយស្មាត់យូល្អមែនម៉ាក់ឆ្វេងបាញ់ឆ្វាច់យូអូដបៃវ៉ាវអូយស្មាត់យូមកក្របនេះវាយដល់ហើយបាល់ស្ទើបាទបាល់ស្ទើលោតពីចំណាយវាយបាទស្វាពីម៉ាក់ឆ្វេងម៉ាក់ឆ្វេងមកចូលកញ្ញាំបាទនេះលើកឲ្យណេះផានិតបោះអត់ចេញទេបាទសវីបាននេះអើយបាទតឡប់បែកគាត់បាទយកដៃរងមុខហ្នឹងមិញបាទចូលសវីមកវិញអាយ៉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 ាបាទនេះបញ្ញាដល់ហើយបញ្ញាបាទសវីលេចេញពីបាទផានិតពិន្ទុ9ទល់នឹង13ដូបងប្អូនផានិតមកអើយចូលទៅដល់ម៉ាប់ឆ្វេងបាទនេះលើកឲ្យម៉ាប់ឆ្វេងម៉ាប់បាទសវីមកឲ្យបញ្ចូលទៅដល់អើយយបាទបានលើកឲ្យស្មាត់យូត្រាវែក្លីល្អមែនតើបាទដូរបានខាងម៉ាប់ឆ្វេង13ទូបាទលេសវាលេចាញ់ពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងទៅហាអើយចោលគេទៅក្រោចបាទល្អលបោះឆ្លងបាទនេះលើកឲ្យម៉ាប់ឆ្វេងឡងក្បួកពោះម៉ាប់ឆ្វេងបោះអត់ស៊ីទេដល់ហើយអើយទៅហើយហាណិតជាប់បាំងណែនដល់ហើយម៉ាប់យូបាទចាប់ដាក់កំប៉ុងពិន្ទុ14 set point ហើយបាទណាបាទ14ទល់9បាទស្វាលើកពីម៉ាប់ឆ្វេងបាទជួកញ្ញាំបាទលើកឲ្យបញ្ញាបំបែកបាំងតែម្ដងបាទបញ្ញាបាទស្វាលើកចេញមកឲ្យពីផានិតបាទជួកញ្ញាំយូបាទនេះលើកឲ្យយូបែកបាំងចេញទៅក្រៅបាទស្វាលើកចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងហើចេញក្រៅបាទបាទស្វាលើកលើកលើកវ៉ាវស្វាលើកដល់បាទចូលឡៃណាហើយក្រោយចូលណែនអូបាទធ្ងន់យើងដៃធឿនធារាទៀតអូធ្ងន់យើងដៃធឿនធារាទៀតត្រូវចូលពោះទឹកឆ្វេងបាទស្វាពីម៉ាប់ឆ្វេងមកជួធនកស្អារាបាទនេះលើកឲ្យផានិតអូយយបាទនេះលើកឲ្យស្មាតយូបបែកបាំងដែរបាទស្វាលើកពីម៉ាប់ឆ្វេងអត់ឆ្លងទៀតហើយបាទម៉ាប់ឆ្វេងបាទនេះអាយយបាទសេវាមកប៉ិតសំណាញ់ដែរហើយបាទបញ្ញាបាទស្វាលើកទៅហើយឥឡូវនេះបញ្ចប់ការប្រកួតហើយបងប្អូនបាទជ័យជំនះបានទៅលើម៉ាប់ឆ្វេងបាទយកឈ្នះផានិតដោយពិន្ទុ15ទល់នឹង9គ្រាប់